ណណណឃើញទេមើលអាជានឹងថនមើលវាជីឌឺ មែនតូថ្មីមែនណា អញទ្រាំបាន ឯណាចេញម៉ូតូខ្ញុំជិះអត់លៀងឯក្រែងក្បាច់ខ្ចីណា ហ្នឹងប្តីទៅកម្មវិធីគេផងជឿធ្វើម្ហូបស៊ីមានប្រហុកហូបប្រហុកមានអំបិលហូបអំបិលជឿធ្វើថ្ងៃហ្នឹងអឺប្តីមកវិញបាត់លឿនហ្នឹងថ្ងៃហ្នឹងចំបងទៅកម្មវិធីមិត្តភក្តិមកវិញលឿនម៉េះ ចុះឲ្យលឿនមិនបើចូលចំណាំគេមិនចោះផង ណាបងចូលចំណាំគេមិនចោះម៉េចគេកម្មវិធីមិត្តភក្តិបងឯងហី កម្មវិធីមិត្តភក្តិបងមែនប៉ុន្តែអាជៀនក៏ទៅតាព្រំក៏ទៅបងថនក៏ទៅហើយគេសើមានរបស់ល្អល្អជីហើយមានអីហូបបាយអត់ទេ ហាទៅកម្មវិធីគេមកបាយអីញក់បានធ្វើអីស៊ីទេ ខប្តីទៅកម្មវិធីគេសោះធ្វើម្ហូបតុងចេះអញ្ចឹងចេះក្រទៅក្រទៅណាណែអូនមែនអញនិយាយអញ្ចឹងគ្រួសាររុងរឿងក៏ដោយសារតែភរិយាដែរដោយពាក្យមួយគេនិយាយថាសំណាបយោងដីស្រីយោងប្រុសពូថៅពឹងអស់ច្រមុះពឹងថ្ពាល់បើខ្ជិលខ្ជិលដូចអនឯងអញ្ចឹងទោះបងខំប្រឹងមិនក៏មិនមានដែរ ចំគេបងឯងទៅកម្មវិធីគេអីចាំបានខ្ញុំជឿធ្វើម្ហូបសារកណាប់កាប់ខ្លួនឯណាតខ្ញុំគេគេលើម៉ូតូកុំយកម្ហូបហ្មងទៅ ម្ហូបហ្នឹងមែនម្ហូបយកកម្មវិធីគេហ្នឹង ហីម្ហូបវាតំណងនេះណាគាត់មកជាងអំបិលប្រហុកដែរហូបអត់ប្រហុកនិយាយរៀបចំឲ្យ អើបើអត់អីបើមិនរៀបចំស៊ីមិនកើតទៅតែរៀបចំ ចំពីរអ្នកនៅផ្ទះអត់ហេម៉ូតូនៅតើវិញដល់ខ្ចីម៉ូតូគេសិនចឹង ណែអូនបងគិតថាចង់បានម៉ូតូថ្មីជិះមួយដែរមិនឯងគិតមិន បងឯងចង់គិតមិនគិតទៅសំខាន់ប្រាក់ខែបងឯងលៃទៅ ហេប្រាក់ខែបងវាអាចហើយតែបើទិញលុយសុទ្ធវាពិបាកអញ្ចឹងមានបងមលុះហើយ មួយណែអើយអ៊ំខ្ចីម៉ូតូតិច អូខ្ចីម៉ូតូទៅណាអ៊ំបាទយកទៅយកទៅអត់អីអ៊ំ ហាខ្ចីម៉ូតូខ្ញុំទៅអីអ៊ំតូខ្ញុំកាចាស់ងោងហ្នឹងទៅកម្មវិធីគេមុនសាក់ឡាមអីអី នាងអើយទៅកម្មវិធីថ្ងៃមុននោះជិះដោយសារប្អូនថនទេ ស្មានខ្ញុំមិនដឹងមែនបាច់មកលាក់ខ្ញុំទេ អេចុះបងឲ្យគាត់ខ្ចីអូនឯងមកនិយាយអីវិញឆ្ងាយមែនតោះអត់អីអ៊ំយកទៅយកទៅខ្ញុំឲ្យ ចឹងអ៊ំយកណា បាទបាទអ៊ំ អឺអរគុណណាស់ក្មួយ បាទបាទ អឺក្មួយណែអើយយកម៉ូតូឲ្យវិញហើយអរគុណច្រើន បាទបាទអ៊ំបាទ អ៊ំអ៊ំខ្ចីម៉ូតូខ្ញុំកន្លះម៉ោងអត់លៀងផងឯងអាំងតូខ្ញុំចាស់មែន អូយក្មួយអើយក្មួយអ៊ំទៅផ្សារមួយផ្លែតសោះហ្នឹងណាអ៊ំមានបានលៀងឯណា អ៊ំឯងណាខ្ចីម៉ូតូខ្ញុំជិះអត់លៀងឯងក្រែងក្បាច់ខ្ចីណាប្រាប់ហើយម៉ូតូខ្ញុំចាស់ហាជិះអត់លៀងចុះមើលម៉ូតូប្តីខ្ញុំទិញថ្មីទៀតអមិនទៅ សុំទោសក្មួយអើយចាំថ្ងៃក្រោយអ៊ំលៀងអស់ហើយអ៊ំទៅសិនហើយអរគុណហើយ ណណណឃើញទេមើលអាជានឹងថនមើលវាជីឌឺ មែនតូថ្មីមែនណា អញទ្រាំបានណាតោះអូនបងទ្រាំបានណាអាហ្នឹងវាជីឌឺរហូតតោះទៅបងលួងតមកតោះមិនដែរអូនឃើញទេម៉ូតូថ្មីស្រួលគូតអត់ ហ្នឹងឯងបង បងអើណៃទិញយូរអត់ជឿបងហ្នឹងអត់តោះអូនថ្ងៃហ្នឹងយើងធ្វើកម្មវិធីជប់លៀងម៉ូតូថ្មីយើងចាំម៉ងហៅពូម៉ាក់បងមកអាជៀនណាវាប្រកែឌឺមើលហៅវាមកផឹកស៊ីណាណៃម្ដងអាជៀនអញឲ្យឲ្យលឺអញទេតែជីធ្វើ020ណាអញ024ណាអូន មែនទេបងខ្ញុំស្អប់អាណាគេមានបានតិចតួចក៏ជិះឌឺគេចុះឡើងចុះឡើងអប់ អញ្ចឹងបងជិះម៉ូតូទៅហៅពូម៉ាក់បងសិនណា ចាបង បងឯងរៀបចំម្ហូបរៀបចំអី ចា ទៅសិនអូនអូយឈឺអូយអូនអូនអើយបើជប់លៀងជប់អីទេអូនអើយ ណាបងកាត់អីបងបងកាត់អី អូយអូនអើយឈឺ បងត្រូវតាណាខ្លះបង បងចង់ឌឺអាជៀនហ្នឹងជីច្រែទៅវិញទៅមកមុខផ្ទះវាបកមកវិញបុកឆ្កាអូយឈឺណាស់គឺបងទៅពេទ្យទៅយោអូយ ខុសបានម៉ូតូថ្មីវឺតលិចវឺតកាត់អញថាដួលដួលមែនអញថាថាទៀតលទ្ធផលចំណែនគេឃើញគេមានបានតិចតួចមិនបានទេ តាមគេឥឡូវលទ្ធផលគឺអញ្ចឹងឯង ហឹមខ្លួនឯងហ្នឹងក្រសោះហក់លោតតាមគេតាមពិតម៉ូតូបងរំលោះសោះម៉ូតូបងមកលោះខ្លួនឯងហើយគប់ពីការទៀតចាំមើលវាគិតតែម៉េចបើប្តីវាមិនអីទេ សំខាន់ប្រពន្ធហឹមយីពីអឿនឹងហើយលទ្ធផលតែឃើញគេលើសហ្នឹង ជម្រាប វាមិន សួរ បាន បងប្អូនប្រិយមិត្តនេះជាបឹងកាឡូតាខៀវធម្មជាតិមានទទួលកន្លែងស្នាក់នៅ ដោយមានផ្ទះបុរាណ3ខ្នងចឹងទេបងប្អូនអញ្ជើញមកទស្សនាប្រាសាទព្រះវិហារកុំភ្លេចមកសម្រាកសម្រានស្នាក់នៅ កន្លែងបឹងកាឡូតាខៀវសន្តិសុខសុវត្ថិភាពមិនមានចោរក្មួយអីទាំងអស់ភូមិឃុំមានសុវត្ថិភាពល្អកន្លែងស្នាក់នៅក៏ល្អមានបន្ទប់ម៉ាស៊ីនត្រជាក់ទាំងអស់បាទចឹងទេសូមអញ្ជើញទៅមើលបន្ទប់ទាំងអស់គ្នាបាទកន្លែងស្នាក់នៅក៏ស្អាតផ្ទះបែបបុរាណខ្មែរក៏ស្អាត ខ្យល់អាកាសបរិសុទ្ធល្អដូច្នេះសូមបងប្អូនភ្ញៀវជាតិទាំងឡាយអញ្ជើញមកសម្រាកសម្រានកំសាន្តនៅទីនេះ គឺសុខសុវត្ថិភាពផាសុកភាពល្អណាស់បងប្អូនហើយទេសភាពល្អប្រណិតមកពីរង្វង់មូលស្រអែមប្រហែល5គីឡូម៉ែត្រនៅជិតសារមន្ទីរជាតិព្រះវិហារ នេះបន្ទប់បងប្អូនបន្ទប់ល្អមានគ្រែមួយទាំងអស់បងប្អូនហើយធំទូលាយបន្ទប់ទឹកក៏ស្អាតម៉ាស៊ីនត្រជាក់បងប្អូនបន្ទប់ទឹកក៏ស្អាតទូលាយល្អចឹងទេបងប្អូនអញ្ជើញមកលេងប្រាសាទព្រះវិហារកុំភ្លេចចូលមកសម្រាកសម្រានកំសាន្តលេងនៅទីនេះ មានភោជនាហារអាចកំងមហូបថ្មីថ្មីក្តៅក្តៅបាននិងមានភេសជ្ជៈលក់គ្រប់មុខបងប្អូនទេសភាពល្អខ្យល់អាកាសបរិសុទ្ធល្អសួស្តី បឹងកាឡូតាខៀវធម្មជាតិសូមបងប្អូនអញ្ជើញមក សម្រាកសម្រានកំបីអាខាន សូមជូនពរសុខសុវត្ថិភាពទាំងទៅទាំងមក សូមអរគុណ